នេះដើមអ្នកបងដើមធំណាស់ហើយអានេះគឺជាសកម្មភាពបងប្អូនខ្ញុំស្អប់ប្រយោជន៍ខ្លាំងមែនទែនបានតែធ្វើរឿងដែលអត់ប្រយោជន៍ដែលគេមិនទទួលស្គាល់បាទនេះអ្នកអង្គុយចាំហ្នឹងនេះមើលហើយអ្នកអង្គុយចាំដូចគ្នានេះអ្នកបេះនេះអ្នកបេះ បានដាក់កដៀវ ណែណែណែ OK នេះហៅមកកុំមកទេនេះមកមកពងដោះមកនេះក្រូចចេះបោះមកនេះ អង្គុយតែដែរ អង្គុយខាងក្រោមហ្នឹងហ្មងមកមកទួណា ថាអ្នកជំនាញ ឥឡូវគឺនេះនៅខាងក្រោមគេនេះ ខំក្រោមដើមក្រូចតែម្ដង ដាក់ខំក្រោមស្លឹកដើមក្រូចត្មងនេះ នៅដើមក្រូចក្នុងក្រូចហ៎ ណែបងប្អូនមើលហើយកន្លាំងឡើងខ្សោយកន្លែងហើយអញ្ចឹងណាឥឡូវខ្ញុំចូលហើយចូលមកដល់សួនច្បារអីចឹងណានេះនេះនេះអូយល្មួយម៉ែវា តែល្មុតតែបានទូ សិល្មុតគួរណាបើច្រើនណែអូយញ៉ញីច្រើនណាស់ណោះតោះដាក់ចូលឲ្យមកកន្លែងម៉ែតោះនេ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 ះល្មុតនេះពេញដើមតោះលើលើសតុំទេសភាពល្អមែនតើឥឡូវលែបងប្អូនអរគ្នានេះខូចទេឲ្យសុំមើលខូចតិចបានទេអូយបាំងនេះ OK ចឹងឥឡូវយើងយក OK ឥឡូវយើងទៅហៅមនុស្សធំហៅម៉ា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 អើយម៉ាម៉ាចូលកាមេរ៉ាមួយនេះមកនេះមកបេះក្រូចទេក្រូចទុំទុំច្រើនណាស់ដល់ឥឡូវយើងនិយាយដើមក្រូចឆ្មាឥឡូវយើងដើរទៅមកប្លុកថ្មីអូគេទៅទៀតនេះទៅថ្មីថ្មោថ្មោថ្មីឥឡូវយើងដើរទៅមួយសភ័យប្លុកថ្មីនេះដើរទៅរត់ទៅមករត់ទៅចាំរត់ទៅហប់ប្លុកនេះដល់ឆ្កែដឹងថ្មីគេអូ OK ទុំ អឺបានដាក់ស្មៅចេះ ផ្លុំចឹងណាប្រេះប្រេះ តែញ៉ាំទេខ្លាយល្មុតទេចូលញ៉ាំទេបាក់ញ៉ាំទេឥឡូវយើងទៅកន្លែងផ្សេងទៀតមកងម៉ែយើងនេះមួយមិញនេះឥឡូវយើងដើរទៅរកកោឆ្មា ក្រូចឆ្មាលើដើមសិល្មុត នេះសើដើរល្មុតទេនេះ ច្រើនដើមណា មកទៅបង្កើតដាំល្មុត សងខាងអប់ផ្លូវតែ20 30 40ដើម ច្រើនទៅណាឥឡូវយើងដើរមកមើលគ្រប់សព ថ្ងៃមកមើលកា ដាក់មិនចតហ្មង ដើរគេមើលឲ្យ នេះផ្លែល្មុតទេហ្នឹងហើយតែមិនតន់ទុំទេអូយនោះមានចុះខ្នងចូលអីទេទៅអីខ្លះទេម៉ែខ្ញុំមកទួតទៀតនេះ